អ្នកទាំងអស់គ្នាប្រហែលជាមិនធ្លាប់បានគិតនោះទេសូម្បីតែខ្ញុំក៏មិនធ្លាប់បានគិតដែរថាមនុស្សធំទៅពេលដែលស្លាប់អាចលងសាហាវដល់ថ្នាក់អ្នកខ្លះឈឺជ្រុះសក់ក៏មានប៉ុន្តែស្ដែងណាស់នេះជារឿងមួយដែលបានកើតឡើងហើយវាដក់ជាប់ក្នុងការចងចាំរបស់ខ្ញុំជានិច្ចនារសៀលថ្ងៃមួយក្រោយពីខ្ញុំបានដើរមកពីសាលារៀនវិញស្រាប់តែមានផ្ទះនៅក្បែរនោះឮសូរសំឡេងយំទ្រហឹងអើងកងខ្ញុំបានគិតហើយថាប្រហែលជាក្នុងគ្រួសារមានមនុស្សម្នាម្នាក់ឈឺធ្ងន់ឬអាចស្លាប់ក៏ថាបានភ្លាមនោះខ្ញុំក៏បានដើរចូលទៅសួរដើម្បីដឹងពីហេតុការណ៍ពិតជាមិនខុសពីខ្ញុំគិតមែនពិតជាមានមនុស្សក្នុងគ្រួសារស្លាប់មែនប៉ុន្តែគឺជាទារកដែលទើបនឹងកើតបានជាងមួយសប្តាហ៍ប៉ុណ្ណោះគឺកំពុងតែពេញស្រឡាញ់គូឲ្យអាសូរមែនក្រោយពីដឹងហេតុការណ៍ហើយខ្ញុំក៏លាពួកគាត់មកផ្ទះវិញសិនដោយមិនបានមើលមុខក្មេងដែលស្លាប់នោះទេនារាត្រីដ៏ត្រជាក់ស្របជាមួយនឹងសូរខ្យល់វូវូពិតជាត្រជាក់ស្រួលណាស់ប៉ុន្តែរំពេចនោះសំឡេងបទស្មូតក៏ឮឡើងព្រមគ្នាដែរនឹកដល់រឿងពីល្ងាចពិតជាមានអារម្មណ៍ថាខ្លោចចិត្តអាណិតកូនតូចនោះណាស់កំពុងតែនឹកក្នុងចិត្តស្រាប់តែងាខ្ញុំផ្ទៀងត្រចៀកស្ដាប់ថាកូនអ្នកណាគេយំប្រហែលជាវាឃ្លានបៅហើយមើលទៅខ្ញុំមិនបានចាប់ផ្លឹកនោះទេហើយក៏ដើរទៅរកសំឡេងនោះស្រាប់តែនៅមុខផ្ទះរបស់ខ្ញុំក្បែរផ្លូវបំបែកស្រាប់តែឃើញកន្ទោបរុំកូនក្មេងខ្ញុំកើតចិត្តសង្ស័យក៏ដើរទៅចិត្តស្រាប់តែឃើញទារកម្នាក់កំពុងតែយំឃើញដូចនោះខ្ញុំក៏ស្ទុះទៅលើកយកមកបីខ្ញុំសម្លឹងមើលមិនដាក់ភ្នែកពិតជាស្អាតណាស់ភ្នែកតូចបបូរមាត់ពណ៌ផ្កាឈូកស្រាលគួរឲ្យខ្នាញ់ណាស់ប៉ុន្តែស្រាប់តែខ្ញុំគិតថាតើនរណាគេអីក៏ដាច់ចិត្តម្លេះបានជាយកកូនដែលស្អាតម្លឹងទៅបោះចោលគិតរួចហើយខ្ញុំក៏បីក្មេងនោះទៅរកអ្នកផ្ទះខ្ញុំស្រាប់តែខ្ញុំបែរមកវិញបាត់ផ្ទះខ្ញុំអត់ដឹងទៅណាខ្ញុំមានអារម្មណ៍កំពុងតែនៅក្នុងព្រៃមួយរោមខ្ញុំព្រឺខ្ញាក់បូកផ្សំខ្យល់ត្រជាក់រសៀកពិតជាស្រាវឆ្អឹងខ្នងណាស់ខ្ញុំមិនជឿនឹងភ្នែកទេថានៅជុំវិញខ្ញុំសុទ្ធតែមុខខ្មោចហើយខ្ញុំកំពុងតែឈរនៅពីមុខមុងមួយដែលបានដាក់ឈ្មោះថាផារីអាយុ7ថ្ងៃប៉ុន្តែមុងមិនទាន់ធ្វើហើយនៅឡើយទេពេលនោះខ្ញុំពិតជាស្រឡាំងកាំងមែនថាហេតុដូចម្ដេចទើបខ្ញុំអាចមកទីនេះបានទីនេះឆ្ងាយពីផ្ទះខ្ញុំជាង5គីឡូដីឯណោះដោយមានអារម្មណ៍ថាខ្លាចតិចដែរខ្ញុំគិតដល់ក្មេងដែលខ្ញុំបីខ្ញុំងាកមើល
បាយជាបាត់ក្មេងនោះពីដៃភ្លាមនោះខ្ញុំដឹងថាប្រកាសជាខ្មោចលងហើយខ្ញុំក៏ស្រែកយ៉ាងខ្លាំងអស់ពីក្នុងខ្លួនដើម្បីឲ្យគេជួយប៉ុន្តែទោះជាស្រែកយ៉ាងណាក៏គ្មានអ្នកណាឮដែរភ្លាមនោះខ្ញុំឮសំឡេងក្មេងយំពេញត្រចៀកគ្រប់ទិសទាំងអស់មានក្មេងខ្លះគ្មានមុខមាត់ទេតែហោះសំដៅមករកខ្ញុំក្មេងខ្លះទៀតមុខមានតែមាត់យំមហប់ពិតជាគួរឲ្យតក់ស្លុតណាស់ណាមួយនៅក្នុងព្រៃដែលរកកន្លែងចេញមិនឃើញណាមួយឃើញសិតតែខ្មោចកូនក្មេងដែលមានរូបរាងគួរឲ្យខ្លាចទៀតពិតជាតក់ស្លុតណាស់ទាល់ដំរេះខ្ញុំក៏សម្រេចចិត្តសង្រួមចិត្តអង្គុយស្ងៀមលើកដៃសំពះហើយបិទភ្នែករំលឹកដល់គុណរតនត្រ័យរំលឹកដល់គុណបុណ្យលោកឪពុកអ្នកម្ដាយនិងកុសលដែលខ្ញុំបានសាងកន្លងមកហើយបន់ថាបើសិនជាខ្ញុំមានជំពាក់កម្មជាមួយអ្នកសូមឲ្យអ្នកបង្ហាញផ្លូវតែបើខ្ញុំមិនមានកម្មជាមួយអ្នកទេសូមឲ្យខ្ញុំអាចត្រឡប់ទៅផ្ទះវិញចុះស្រាប់តែភ្លាមនោះមានដៃមួយមកទះស្មារបស់ខ្ញុំអូនម៉េចកូនឯងមកនៅកន្លែងហ្នឹងនេះយប់ជ្រៅហើយម៉ែខំតែរកកូនឯងម៉េចម៉ែហៅមិនឆ្លើយខ្ញុំបើកភ្នែកឡើងគឺខ្ញុំកំពុងតែអង្គុយនៅត្រង់ផ្លូវបំបែកមុខផ្ទះដែលខ្ញុំបានឃើញក្មេងនោះខ្ញុំក៏បានតបវិញថាមិនអីទេខ្ញុំគ្រាន់តែអផ្សុកហើយដើរមកអង្គុយលេងតែប៉ុណ្ណោះខ្ញុំក៏បានដើរទៅផ្ទះដេកទៅថ្ងៃស្អែកពេលព្រឹកខ្ញុំនិងម៉ែបានទៅចូលបុណ្យក្មេងដែលស្លាប់នៅក្បែរផ្ទះនោះអ្វីដែលខ្ញុំភ្ញាក់ផ្អើលបំផុតគឺពេលដែលខ្ញុំបានឃើញមុខក្មេងនោះគឺដូចក្មេងដែលខ្ញុំបានឃើញពីយប់នាងពិតជាគួរឲ្យអាណិតណាស់ខ្ញុំក៏បានប្រាប់រឿងរ៉ាវទាំងអស់ទៅម្ដាយរបស់នាងប្រហែលជាឯកោមិនទាន់បានទទួលភាពកក់ក្ដៅពីម្ដាយផងព្រំលិខិតផ្ដាច់មេត្តាផ្ដាច់យកជីវិតទៅពេលដែលបានឮហើយម្ដាយនាងយំរឹតតែខ្លាំងហើយលើកដៃសំពះទាំងទឹកភ្នែកថាជាតិនេះកូនកើតមកជាមួយម្ដាយហើយប៉ុន្តែមានបុណ្យតិចកូនក៏ត្រឡប់ទៅវិញបើសិនជាយើងមាននិស្ស័យពីអតីតជាតិមែនសូមកូនកើតមកជាកូនម្ដាយទៀតសូម្បីតែខ្ញុំក៏ឈរស្រក់ទឹកភ្នែកដែរកើតចាស់ឈឺស្លាប់ជីវិតគឺអនិច្ចកម្មដូចជាតិនេះសូមសាងកុសលបុណ្យឲ្យច្រើនហើយសង្ឃឹមថាកុសលទាំងនោះនឹងបញ្ជូនវិញ្ញាណក្ខន្ធរបស់យើងពេលស្លាប់ទៅឲ្យទៅកើតនៅឋានសួគ៌